ពេលយប់បងប្អូនឃើញនេះជាពេលវេលាដែលល្អសម្រាប់កូនខុកនៅស៊ីចណៃឃើញនេះនេះវាឡើងមកស៊ីចណៃស្រស់ស្រស់ស៊ីចណៃច្រើនមែនទែនយប់ហើយយើងគួរតែដាក់ឲ្យបាន3ដងមុនយើងដេកហូតដល់ម៉ោង10ទៅយើងដាក់ទាំងហើយហើយស៊ីដល់ភ្លឺអញ្ចឹងវាស៊ីច្រើនមកបងប្អូនឃើញខ្ញុំមើលឃើញពេលនេះប៉ុន្តែមើលទៅឃើញនេះកូនក្អុកអាយុ5ថ្ងៃបងប្អូនណា5ថ្ងៃអញ្ចឹង5ថ្ងៃហើយអានោះវាស៊ីអាតូចឃើញនេះវាស៊ីអាតូចហ្នឹងឃើញតែស៊ីអាតូចអញ្ចឹងវាហើយយើងដាក់ចំណីគ្រប់គ្រាន់យ៉ាងណាក៏ដោយក៏សភាវៈរបស់កូនក្អុកសភាវៈវាគឺជាអ្នកប្រមាញ់អ្នកដែលស៊ីចំណីស្រស់អញ្ចឹងវានៅតែស៊ីអញ្ចឹងប៉ុន្តែអ្វីដែលល្អគឺយើងដាក់ពេលយប់គឺស៊ីច្រើនកូនក្អុកស៊ីច្រើនមែនទែនហ្នឹងគឺភាពពេលយប់ហើយការលូតលាស់របស់វាគឺទូលខ្ពស់នេះខ្ញុំលាយចំណីសរោម8សរោម8ហើយនឹងប្រូតេអ៊ីនខ្ញុំលាយវាអត់បានដាក់ពងទាទេពងទាខ្ញុំដាក់ស្អែកអពងតានតែងផងអញ្ចឹងខ្ញុំមកសប្តាហ៍ខ្ញុំឲ្យវាស៊ីតែ3ដងទេតែប៉ុណ្្នឹងឯងព្រោះមិនចង់ឲ្យស្អុយទឹកអញ្ចឹងណានេះតែបាន5ថ្ងៃទេអញ្ចឹងប្រហែលជា8ថ្ងៃបានខ្ញុំលាងព្រោះទឹកវានៅល្អដោយសារតែម៉ាំងឯនេះភ្លៀងអញ្ចឹងទឹកវាផ្លាស់ប្ដូរអញ្ចឹងទឹកវាអត់សូវស្អុយទេអញ្ចឹងបងប្អូនណាតែបើសិនជាយើងដាក់ពងទាឲ្យស៊ីរាល់ថ្ងៃស្អុយច្បាស់ជាស្អុយអញ្ចឹងនេះគេសណក់ពងឯងសណក់ពងដែលវាស៊ីសល់ហ្នឹងគេសណក់ពងស៊ីសល់សណក់របស់វាគេច្រើនគួសសមបងប្អូនណាច្រើនគួសសម